បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនអ្នកគ្នាខ្ញុំបាទមករាថ្ងៃនេះដែរគឺខ្ញុំ update តម្លៃហាងឆេងមាសនៅថ្ងៃទី18ខែមីនាឆ្នាំ2025ជាគឺថាតម្លៃហាងឆេងមាសថ្ងៃនេះមានការកើនឡើងបន្តិចបើសិនជាយើងប្រៀបធៀបជាមួយនឹងព្រឹកម្សិលមិញគឺបានកើនឡើងរហូតដល់17ដុល្លារនៅក្នុងមួយអោនចឹងនៅថ្ងៃនេះបើសិនជាយើងគិតជាអោនគឺនៅក្នុងមួយអោនតម្លៃ3000 8ដុល្លារបើសិនជាយើងគិតជាតម្លឹងគឺនៅក្នុងមួយតម្លឹងតម្លៃ3624ដុល្លារបើសិនយើងគិតជាជីគឺនៅក្នុងមួយជីតម្លៃ362.4ដុល្លារនិងគិតជាគីឡូគឺនៅក្នុង1គីឡូតម្លៃ97132ដុល្លារចឹងយើងឃើញថាតម្លៃហាងឆេងមាសថ្ងៃនេះបានហក់ឡើងទៅដល់តម្លៃមួយដែលខ្ពស់នៅក្នុងប្រវត្តិសាស្ត្រតម្លៃហាងឆេងមាសតែម្ដងគឺនៅតម្លៃ3008ដុល្លារនៅព្រឹកនេះនាវេលាម៉ោង9ព្រឹក ចឹងសម្រាប់បងប្អូនដែលចង់រៀនទិញលក់ទាក់ទងនឹងការទិញលក់លើតម្លៃហាងឆេងមាសបងប្អូនអាចធ្វើការទាក់ទងមកខ្ញុំបានតាមរយៈលេខទូរស័ព្ទក៏ដូចជា link Telegram នៅខាងក្រោមអរគុណ។